ហើយតាគេលបៃតតគ្នាហឹងហាងមូស៊ីនៅថៃមានរបស់លក់ជោគជុតច្រើនមែនតែសំខាន់តម្លៃវិញធូទៀតប៉ុន្តែចង់ទៅអង្កេតដែរតែដឹងថានៅកន្លែងណាសោះអញ្ចឹងកុំតន់តណាអំងតគ្នាថ្ងៃនេះដែរយល់អំងតគ្នាទៅមើលទីតាំងហាងមូស៊ីមួយដែលស្ថិតនៅក្នុងសាធារណៈផ្លាទីនឹមជាន់ទី 5 អញ្ចឹងទីតាំងនេះគឺថាពេញនិយមហើយស្រួលហមែនតែបងបងមិនថាញុំមិនថាគេទេបងបងទៅថៃម្ដងណាក៏មមឡងជាមួយនឹងហាងនេះមែនតែនៅសាតាវ័ននៅ
ានសត្វតាវ៉ាន់ល្អល្អហើយពេញចិត្តមែនតើសំខាន់ទៅដល់កន្លែងដែលយើង shopping សម្រាប់បងបងនៅសាផាទីនឹមហ្នឹងហ៎បងដើរឡើងមកចំទី5មកគឺទៅទល់មុខចរាចរណ៍ហ្នឹងហ្មងបងបងមកនេះមួយគឺថាក្តីសុកញោមមួយប្អូនញោមមួយបងដល់គ្នាឃើញរបស់មួយមួយគឺខ្វះកមែនតើរបស់ខ្ជុកខ្ជូតែបងដល់គ្នាដូចញោមបរហានេះអីខ្ជូតមែនតើហើយអានឹងដៃប្អូនញោមនេះហ៎តម្លៃតែ99បាតតែក៏ទៅតែ13រៀលអីហ្នឹងឯងបងដល់គ្នាហើយឡើង premium ហ្មងណាស្អាតមែនតើនេះតុក្កតានេះអីក៏ខ្ជូតដែរបងញោមឃើញញោមស្រឡាញ់មែនតើហ្មងណាគ្រាន់ថាវិចមកអត់អស់ទេអត់ហ៊ានទិញច្រើនទេទិញបានតែរបស់ដែលត្រូវការមួយចំនួនទេបងបងរបស់ខ្ជូតខ្លាំងមែនតើអ្នកដែលគាត់ចូលចិត្តរបៀប stationery អីហ្នឹងណាទៅនេះហ่าដឹងថាដកចិត្តអត់ហួចហ្មងបងអើយចេញអត់ហួចហ្មងចាំបងបងចង់ត្រូវទៅសាធនភ្លាទីនឹមអីកុំភ្លេចឡើងទៅមើល Moshi Moshi ទាំងអស់គ្នាណាស្អាតស្អាតហើយខ្ជូតមែនតើហ្មង Hope this help ណាបងបងទាំងអស់គ្នា Bye bye.